ពីបៃអាសៈឧបាសៈវន្ទាមិផន្តេសព្ពំអបរាធំខមត្ថមេផន្តេមគ្គាកតំបញ្ញំសាមិនាអនុមោតិតប្បំសាមិនាកតំបញ្ញំមៃហំទាតប្បំសាធុសាធុអនុមោទាមិក្រាបចុះក្រាបចុះដល់ព្រះទេវបាទថាតាមទៀតឧកាសៈទ្វារតតយេនអ្នកកតាំងសាពាំងអបរាធាំងខមត្ថមេផន្តេងើបឡើងវិញបាទបបិតបបិតលោកគ្រូអ្នកគ្រូដល់ចម្រើនហើយរដូវនេះជារដូវចូលឆ្នាំថ្មីយើងខ្ញុំទាំងអស់គ្នាជាសាសានុសិស្សបានចាត់ចែងនាំមកហើយនៅទេយ្យវត្ថុបន្តិចបន្តួចជាបដិការៈតបស្នងសងគុណចំពោះលោកអ្នកដ៏មានគុណមានលោកគ្រូអ្នកគ្រូជាដើមសូមលោកគ្រូអ្នកគ្រូបានបញ្ជូនមេទីឃាយុបានជាជនធាយយឺនយូរតាមបីជាមលុបដល់ត្រជុំរបស់សាសានុសិស្សទាំងឡាយរៀងទៅទូអែនណាដែលយើងខ្ញុំទាំងអស់គ្នាប្រព្រឹត្តទៅហើយដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីជាចេតនាក្តីសូមលោកគ្រូអ្នកគ្រូលោកមានគុណទាំង3សូមលោកអនុគ្រូដល់ទោសយើងខ្ញុំទាំងអស់គ្នាហើយយើងខ្ញុំទាំងអស់គ្នាជ័យសូមបោសំជ័យពីលោកគ្រូអ្នកគ្រូសូមឆ្នាំថ្មីនេះយើងខ្ញុំជាសិស្សគុណមានបញ្ញាស្មារតីអស់នៅទុកសោកជាភៀធីអំបីបៀតបៀនដល់យើងខ្ញុំឡើយបាទ
អស់វរៈ2ដងផងអស់វរៈ2ដងផងអស់វរៈ3ដងផងអស់វរៈ3ដងផងបាទ1ដងអស់លោកគ្រូមានប្រសាសន៍មានមីក្រូណាស់ខ្ញុំមីក្រូជួយលោកគ្រូអ្នកគ្រូម្ដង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 3អស់ហ្នឹងជួយធូបអាហារជួយធូបសិនជួយធូបសិនជួយធូបអ្នកគ្រូទទួលធូបមានដាក់មីក្រូឲ្យគេលើកបោះបងបាញ់ដល់អត់ទៅមិនទីសុំបើទៅបាទមិនវេហើយសាធុសាធុសាធុលោកគ្រូមានចិត្តចិត្តរំភើបណាស់រំភើបមែនតើដោយសារតែផ្លែផ្កាដែលលោកគ្រូបានបណ្ដុះតាមតាមបានទៅជាផលកើតបានជាប្រយោជន៍សម្រាប់សង្គមជាតិយើងសម្រាប់វប្បធម៌ជាតិយើងបន្តទៅទៀតចឹងទេមួយរយៈដែលយើងបានជួបគ្នាបានសិក្សារៀនសូត្រជាមួយគ្នាទាំងសិស្សទាំងគ្រូយើងបានសាមគ្គីគ្នាយ៉ាងល្អយើងបានកសាងនូវអនុស្សាវរីយ៍យ៉ាងល្អល្អជាមួយគ្នាដើម្បីជាការរាប់អានក្នុងនាមជាមនុស្សនិងក្នុងនាមជាអ្នកថែសារវប្បធម៌ជាតិរក្សានៅគេដំណែងដូនតាយើងកុំឲ្យបាត់បង់ចឹងថ្ងៃនេះជាថ្ងៃជាលើកទី2ហើយដែលសិស្សគុណបានប្រពន្ធនៅពិធីតបស្នងសងគុណចំពោះបុព្វការីជនជាបុព្វការីរបស់យើងនិងជាគ្រូដែលនៅរស់រានមានជីវិតនៅចំពោះមុខចឹងគ្រូសូមប្រកាសដល់វត្ថុស័ក្តិសិទ្ធិអន្តរព្រំនៅក្នុងលោកព្រមទាំងទេវតាឆ្នាំថ្មីដែលនឹងចុះមកនៅក្នុងយកពេលខ្លីនេះជួយបាច់បាច់ថែរក្សាសិស្សគុណទាំងអស់ឲ្យបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនអាយុវែងកុំឲ្យមានជំងឺដំកាត់អីចូលដល់ឆ្នាំថ្មីនេះចិត្តការងារអ្វីអ្វីក្នុងដំណើរជីវិតឲ្យពឹងពងគ្រប់គ្រប់គ្នាគ្រប់គ្រប់ព្រះអង្គសូមឲ្យបានសម្រេចដូចដូចគ្នាឲ្យបានដូចសេចក្តីផងប្រាថ្នាបាទគ្រប់សាគ្រប់សាគ្រប់បាទសូមអរគុណក៏បានជារោគអង្ការតោះណាស់ចូលមើលអស់ជាពិសេសដឹកកូនដឹកចៃចូលមកហើយសិនតើអស់តែផានអ្នកគ្រូឲ្យតម្លែមកខាងអស់នោះចាហើយអត់អត់នេះខ្លាចតែគាត់សិនអត់ទទួលរួចណាខ្ញុំបើរៀនហើយខ្ញុំមកធ្វើលំហាត់អត់មកទៅទេដូចឆេះខ្ញុំសំឡោបបាទគេមកត្រូវបើអស់ហើយក៏អស់គាត់ថាយើងឥឡូវនេះនិយាយមានដំណើរទៅមុខអស់អញ្ចឹងបងពីរនាក់ប្រឡងទៅខាងទីខាងចូលអរគុណណាចូលអាចនិយាយទៅលោកបងបងដែរខាងទីលោកមកចប់សាសាសាធុសាធុនេះហ៎ស្តុកសិនអត់ស្តុកបានទីស្តុកលោកបានយកគេឡងបាទយកសំទៅតែតែយកយកតាមមកតាមចាស់ចាស់ហ្នឹងក៏គាត់គ្រូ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 អត់ជាហើយខំប្រឹងនៅស្មារតីស្នាអត់បានកាន់តែខ្លះ
ខ្លះសូមអរគុណខ្ញុំសូមអធិដ្ឋានជាមួយនឹងលោកគ្រូខ្ញុំសូមព្រះបានមានប្រសាសន៍ក៏ឡោះសូមអរគុណណាសូមជួយបងកូនទាំងអស់ឲ្យប្រកបដោយអាយុវណ្ណៈសុខៈពលៈនិងបដិបិណ្ឌពុកមកឃ្លីឃ្លីឡើងសាធុសាធុលោកគ្រូជួយតាសាគុណទេណាញាតិមិត្តទាំងអស់តែនៅក្នុងភូមិរោងចក្រនេះភូមិផងផងជាមួយនេះសូមបានទទួលនៅកសលទីផលនៃការតបស្នងសងគុណដងគុណយើងត្រូវសិក្សារៀនណាយើងដងគុណបន្តបន្តគោរពស្រឡាញ់គ្នាជាញាតិ